ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើជ្រក់ខ្វិតជ្រក់ដែលខ្ញុំនឹងបង្ហាញនេះគឺយើងអាចយកទៅញ៉ាំភ្លាមៗបានតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើជ្រក់ខ្វិតជាដំបូងគឺយើងត្រូវយកផ្លែខ្វិតទៅដាក់ត្រាំទឹករយៈពេល1យប់ជាមុនសិនមូលហេតុដែលយើងត្រូវធ្វើបែបនេះគឺដើម្បីបំបត្តិភាពចត់របស់ខ្វិតនោះតែប្រសិនបើបងប្អូនមិនចង់យកវាទៅដាក់ត្រាំទឹកក៏បានដូចគ្នាបន្ទាប់ពីបានដាក់ត្រាំទឹករយៈពេល1យប់រួចហើយគឺបងប្អូនត្រូវយកវាទៅហាលថ្ងៃឲ្យស្ងួតវិញរួចហើយបងប្អូនអាចប្រើកាំបិតឬក៏អ្វីផ្សេងក៏បានដែរមកវាយបំបែកសម្បកវាបែបនេះដើម្បីយកសាច់ក្រោយពីយកសាច់បានរួចរាល់បងប្អូនអាចប្រើកាំបិតមុខ2មកឈូសដើម្បីបានជាបន្ទះស្ដើងៗបែបនេះប្រសិនបើបងប្អូនមិនមានកាំបិតមុខ2ទេបងប្អូនអាចប្រើកាំបិតធម្មតាមកហាន់ជាបន្ទះស្ដើងៗក៏បានឥឡូវនេះសាច់ខ្វិតរបស់យើងគឺត្រៀមបានរួចរាល់ហើយវាមានទម្ងន់1ផោនកន្លះឬក៏ស្មើនឹង7ខាំជំហានបន្ទាប់គឺយើងនឹងយកម្ទេសចំនួន3គ្រាប់មកហាន់ជាសរសៃស្ដើងក្នុងករណីដែលបងប្អូនចូលចិត្តហឹរខ្លាំងបងប្អូនអាចបន្ថែមចំនួនគ្រាប់ម្ទេសបាននៅពេលនេះគ្រឿងផ្សំទាំងអស់គឺត្រៀមបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកធ្វើជ្រក់ខ្វិតជាដំបូងគឺយើងត្រូវដាក់សាច់ខ្វិតនោះចូលទៅក្នុងចានធំមួយនេះគឺជាស្ករអំពៅចំនួន5ស្លាបព្រាបាយកន្លះឬក៏ស្មើនឹង80ក្រាមអំបិល1ស្លាបព្រាបាយឬក៏ស្មើនឹង18ក្រាមម្សៅស៊ុបចំនួន1/4ស្លាបព្រាកាហ្វេជាចុងក្រោយគឺជាម្ទេសដែលយើងបានហាន់រួចចាក់ចូលអស់ហើយគឺយើងត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះរហូតដល់វាចូលជាតិគ្នាបានល្អនៅពេលនេះជ្រក់ខ្វិតរបស់យើងគឺធ្វើបានរួចរាល់ហើយបងប្អូនអាចយកជ្រក់ខ្វិតនេះមកពិសាភ្លាមហើយក្នុងករណីដែលបងប្អូនពិសាមិនអស់គឺបងប្អូនអាចរក្សាវាទុកនៅក្នុងទូទឹកកកបានចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Funនិងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា